អើហើយអូម៉ែទៅតែពីរនាក់ហ្នឹងបានបើតាំងពីហ៊ុនតាមខ្ញុំជួយរុញអើណាហេអីខ្ញុំអីម៉ូតូនឹងកំពែងទេហេពេលឬក៏ម៉ូតូនឹងអស់គួយហើយធាក់ជើងចាធាក់ចាប់បានអាសង020ធាក់ជើងណាហ្នឹងណាតោះហើយហេម៉ូតូអាណាមកល្វេនទៅឆ្វេងទៅស្ដាំអូម៉ាល្វេនទៅស្ដាំហ៎អើតើចាំសិនគូកាមម៉ូតូនឹងវាខាតជីយុទ្ធស៊ីទុកខ្ញុំអ្នកមើលហេយហេយម៉ូតូវាវាឡើងប្រេងអីប្រេងទៅណាទៅទៅឡើងប្រេងឥឡូវគូស៊ីវាខ្មៅជុកអូយទេណាខ្មៅទៅណាហ៎ទៅបាគូស៊ីចេញអញមើលអីទៀតហើយតើដល់កាត់ខ្សែភ្លើងនៅក្រៅឡើងសមាមទុកបានវាអត់ឆេះឡើងតហើយបងឡើងវិញឡើងវិញអោបិជួបអត់ទៅដែរទៅអោបណាស់វិញងៃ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 មិនមកទៅខ្ញុំថាខ្ញុំសមាមវាអត់ទៅហ៎ខ្ញុំសមាមនេះលឺពេកឡើងវិញវិញងៃងៃអើឡើងដល់ថ្មីខ្ញុំសមាមថ្មីណាដល់ដាក់ស្ញាត់អូយខ្ញុំសមាមអូអត់ការទេខ្ញុំសម្រាប់ដាច់សបុកនៅក្រៅដល់2សបុកម្ដងទៀតអើហើយណាតែមែនទេណាអត់ទៅកំខាត់លើហើយក៏កំខាត់ក្រៅមួយជាប់គុកចាប់ខ្ញុំអត់ទេញុំទីមុនអត់គាត់គូមិនដឹងដែរថារឿងហ្នឹងហើយចង់ជិះមើលតើវិញអង្គក៏ហើយស្វែងរកផ្លូវនៅឯណាទៅផ្លូវទៅទៅទៀតបិទងាំតិចមានណាបិទលុយនឹងឯងគឺស្គួតចឹងអូមកអត់ណាស់នេះឯងអត់ទៅខំត្វេត្វែត្វេត្វែបកាច់តាមពីក្រោយតោមានខ្លាចធ្លាក់អូវាតាមអត់ជាប់ទេហ៎ជាប់ហ្នឹងជាប់ហ្នឹងជាប់ហ្នឹងឯងផងអស់ណាស់ចឹងមែនអូបើជាប់ប៉ុណ្ណឹងអត់ប្រហាក់ធ្វើម៉េចបងងាយស្រួលធ្វើម៉េចបានត្រង់វិញចាស់ពីដើមថាអានៀបបាក់យកអានៀបជួអីក៏បានគូនហួរគូនហួរយកគូដោយតែទឹកឯងធ្វើឲ្យគេចាំងឥឡូវដោយបែគូបែមកទៅណោះអាមិនក៏បានឲ្យតែត្រង់ទៅសារលើមើលមើលក៏បានដោយអើយល្មមបែល្មមមកណាឥឡូវលោក៏បានដោយអូខេចាំញោមណាញោមអ្នកបជាពេលណាខ្ញុំដាក់លេខទៅណោះទៅណោះពេលណាខ្ញុំបញ្ចូលលេខទៅណាខ្ញុំទៅណាដាក់តិចតិចទៅវិញកុំអាដល់អឺយកណាបាយបាយអត់ត្រង់អត់ត្រង់ណាស់ណាស់ណាស់ខុសលេខខុសលេខទៀតណាស់ណាស់ណាស់ត្រង់ទៀតដាក់លេខញាត់ទៀតហ៎បងយកមានវិញផ្ទះងាប់ហើយបងមកក្រោយវិញ
មួយទៀត102អាកាត់តែមកទៀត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 អាខ្លាអូយអាខ្លាអាខ្លាนั่นนะตะนะโอ้ยนะ